បាទអញ្ចឹងរាល់ព្រឹកគឺយើងឆែកមើលកញ្ឆែងចំណីរបស់កងតើវាស៊ីអស់ឬក៏នៅសល់អញ្ចឹងបើវាស៊ីអស់គឺយើងបន្ថែមទៅបាទរៀងរាល់ព្រឹកគឺខ្ញុំតែងតែបន្ថែមដោយសារតែបកងទោះបីទៅពេលថ្ងៃក៏វាមានចេញស៊ីខ្លះដែរបាទវាចេញគួរសមបាទវាចេញស៊ីអាចថានឹង50%បាទគ្រាន់តែវាតិចជាងពេលយប់ពេលយប់វាចេញស៊ីច្រើនជាងអញ្ចឹងចំណីគឺយើងអាចដាក់បានជាពោតស្ងោរសណ្តែកស្ងោរបាទចេកទុំល្ហុងទុំស្វាយទុំបាទអានេះមិញនេះគឺស្រូវបាទស្រូវនេះហើយគឺខ្ញុំស្រូវយើងទុំហ៎បងប្អូនបាទស្រូវយើងទុំហ្នឹងលាយជាមួយនឹងចំណីសម្រាប់មកបាទអញ្ចឹងយើងដាក់ពីរមុខហ្នឹងវាស៊ីអីស៊ីទៅហើយក៏យើងធ្វើការឆ្លាស់ដូរជាមួយនឹងចំណីផ្សេងផ្សេងបាទដូចជាសាច់ខ្យងកាត់ស្រូវសាច់អីផ្សេងផ្សេងដែលយើងអាចថាយើងមានសេះសល់អីយើងដាក់ឲ្យស៊ីទៅបាទស្បែកគោស្បែកជ្រូកអីក៏វាស៊ីដូចគ្នាដែរព្រោះថាបកងគឺចំណីរបស់វាស៊ីច្រើនគឺសុទ្ធតែជាប្រភេទចំណីធម្មជាតិទាំងអស់បងប្អូនហើយសម្រាប់ចំណីសម្រេចគឺយើងគ្រាន់តែគូផ្សំតិចតួចមែនទែនបាទ10%អីទេបាទ5%ទៅ10%នៃចំណីបកងស៊ីទេព្រោះយើងដាក់ចំណីសម្រេចឲ្យស៊ីច្រើនក៏យើងពិបាកដែរដោយសារចំណីបកងគឺថ្លៃបាទចំណីបកងគឺថ្លៃណាស់ចំណីបកងគឺយើងគ្រាន់តែឲ្យស៊ីដើម្បីបន្ថែមនៅប្រូតេអ៊ីនអាហារូបត្ថម្ភដែលធ្វើឲ្យវាស្រួលនៅក្នុងការសក់បាទវាផ្ដោតបន្ថែមនៅលើការលូតលាស់ទេបាទអញ្ចឹងយើងឲ្យស៊ីមកតិចតួចទេបាទដើម្បីឲ្យបកងយើងនឹងមានរសជាតិសាច់ឆ្ងាញ់ណែនបាទគឺយើងឲ្យស៊ីចំណីធម្មជាតិច្រើនចំណីរោងចក្រចំណីសម្រាប់ហ្នឹងគឺយើងឲ្យស៊ីតិចតួចមែនទែនអានេះគឺសល់បាទចំណីសល់អញ្ចឹងយើងអត់ថែមទេហើយបើព្រឹកព្រឹកឡើងវាអស់ហ្នឹងយើងថែមអញ្ចឹងទៅ